បង្កើត Telegram bot មួយដោយអត់សរសេរកូដខ្លួនឯងហើយឲ្យ AI ជំនួស ChatGPT លើល្បីខ្លាំងណាស់តែឥឡូវមាន Bing AI របស់ Microsoft Search Engine ដែរដែល Microsoft អាងថាវាខ្លាំងជាង ChatGPT ទៀតដោយវាមាន access ទៅ internet ចឹងព័ត៌មានបន្តពី2021ក៏វាដឹងដែរដោយឡែក ChatGPT គេ train វាត្រឹម2021ទេចង់ដឹងវាលុយមែនអត់មកតេសមើលបងប្អូនគ្នាថ្ងៃនេះមានសមាជិកចូលរួមក្នុងវីដេអូដែរអូខេឥឡូវបងប្អូនគ្នានឹងណៃនឹងមកបង្កើត Telegram bot មួយដែលវាទៅសេខ្វល់ទៅទឹកចិត្តឲ្យយើងមែននឹងអាចកំណត់រយៈពេលណាមួយដែលយើងចង់ឲ្យវាផ្ញើមកជាប្រចាំបានទៀតអញ្ចឹងឥឡូវយើងចាប់ផ្ដើមពីសំណួរមួយដូចគ្នាចាំមើលតើ Bing និង ChatGPT វាឆ្លើយថាម៉េចសម្រាប់ Bing AI step ទី1វាឲ្យបង្កើត bot ថ្មីដែលនិយាយជាមួយ bot finder នៅក្នុង Telegram bot finder នេះវាឲ្យ token ដែលយើងអាចដាក់ចូលក្នុង code យើងមែន step ទី2វាឲ្យ install node Telegram bot API package ពី npm ដែលវាសន្មតថាយើងមាន node និង npm install នៅក្នុងម៉ាស៊ីនរបស់យើងហើយតែបើអ្នកទាំងអស់គ្នាអត់មានទេអាចចូលទៅក្នុង link នេះដើម្បី download បាន step ទី3ខ្ញុំយក code ដែលវា generate មក replace API token ឲ្យ run ទៅ damage ហើយបើសម្រាប់ ChatGPT វិញឆ្លើយទី1របស់វាក៏ស្ដៀងមួយ Bing ដែរដោយវាប្រាប់ឲ្យយើងឆាតទៅឧបករណ៍របស់ bot ហើយនឹងធ្វើការ install library ត្រូវគេប៉ុន្តែអីដែលខ្ញុំឃើញខុសនេះតិចហ្នឹងគឺ ChatGPT វាទៅសេកូដមកដោយហៅ external API មកប្រើស្រាប់មកប៉ុន្តែបើ Bing វានៅប្រើ static code listen ក្នុង listen វាមាន3 code state ជាងខ្ញុំឲ្យវាសរសេរកូដសាថ្មីហើយប្រើ API របស់គេជាង message ដែល bot នេះ reply គឺវាមានភាពច្បាស់ចូលគ្នាពីបណ្ដុំនៃ quotes ពី API របស់គេបន្ទាប់មកឲ្យវាកំណត់ពេល send quotes នឹងក្នុងរយៈពេល1នាទីម្ដងចឹងទៅតែកូដដែលវាឲ្យមកមាន chat ID ជាងខ្ញុំសួរវាពីរបៀបយក chat ID ខ្ញុំចូលក្នុង user info bot ដែលយក ID របស់ខ្ញុំហើយ replace ក្នុងកូដហ្នឹងតាមវាប្រាប់ចឹងឥឡូវយើង add send quotes នឹងជារៀងរាល់មីលីវិនាទីតាមលេខដែលយើងបានដាក់សំណួរដែលខ្ញុំសួរទៅកាន់ ChatGPT ហ្នឹងក៏វាស្ដែងប្រដំសួរទៅ Bing ដែរដូចជារបៀប require យក user ID ហើយនិងរបៀបសរសេរ set interval function ហ្នឹងលទ្ធផលបានមកហ្នឹងក៏ដើរដូចគ្នាអញ្ចឹងប៉ុន្តែ Bing ក៏រៀងអែមជាងដោយសារតែ API ដែល ChatGPT វា generate មកហ្នឹងដំបូងឡើយគឺបានតែមួយ quote ទេមិនថាយើងឆាតទៅ bot ហ្នឹងវា respond តែ quote ដែរអញ្ចឹងដល់អញ្ចឹងទៅខ្ញុំទៅសុំ API ថ្មីឲ្យវា generate random quote ប៉ុន្តែ API ថ្មីហ្នឹងវាត្រូវការ authentication បើបែបអញ្ចឹងខ្ញុំឲ្យវា generate API មួយទៀតដែលត្រូវការ authentication ទេហើយវាទៅបានជា error មួយទៀតដោយសារតែ API ដែល ChatGPT ឲ្យថ្មីហ្នឹងវាអត់ accept request ដល់ចុងក្រោយបើខ្ញុំប្រាប់ឲ្យវាប្រើប្រាស់ API ណាដែលអាចប្រើបានអញ្ចឹងបានវា generate code ថ្មីមកត្រូវបញ្ញារបស់ AI ទាំងពីរហ្នឹងវាមកបែបម្នាក់ពេលខ្លះក៏ ChatGPT ល្អជាងដែរអាស្រ័យតាមសំណួរដែលយើងសួរជាងកុំយកការប្រៀបធៀបនឹងជាការពេកសង្ឃឹមថាកូនខ្មែរយល់និងចេះប្រើពី AI ទាំងពីរនេះបានល្អជាងមុនហើយក៏ចេះពីរបៀបនៃការប្រើ Telegram bot ដែរក្រោយមើលវីដេអូហ្នឹងសង្ឃឹមថាអ្នកនរនេះជួយបញ្ចប់សង្គ្រាមរវាងកូនខ្មែរទាំងពីរនេះដោយចុច Like Share Follow អ្នកមួយផង